សូមគោរពនឹងជំរាបសួរបងប្អូនអ្នករៀនភាសាចិនទាំងអស់គ្នាហើយយើងវិលត្រឡប់មកជួបគ្នាសារជាថ្មីជាមួយនឹងការរៀនភាសាចិនអនឡាញអញ្ចឹងសម្រាប់វីដេអូនឹងដែរខ្ញុំសូមលើកយកប្រយោគឬក៏ពាក្យបាទមួយចំនួនទាក់ទងទៅនឹងការប្រើប្រាស់នៅក្នុងបាទហ្វាន់ទៀនខ្ញុំប្រើថាហាងបាយណាអញ្ចឹងគឺថ្ងៃនេះវីដេអូនេះគឺខ្ញុំនឹងលើកយកប្រយោគឬក៏ clear ឬក៏ពាក្យបាទថ្មីមួយចំនួនដែលយើងតែងតែប្រើប្រាស់នៅក្នុងបាទហ្វាន់ទៀនបាទគឺនៅក្នុងហាងបាយណាអូខេអញ្ចឹងឥឡូវយើងកុំឲ្យខាត់ពេលយូរយើងចូលទៅមើលមេរៀនទាំងអស់គ្នាណាអូខេបាទអញ្ចឹងប្រយោគទី1របស់យើង我饿了想吃点东西我饿了想吃点东西បាទយើងប្រើថាខ្ញុំឃ្លានហើយចង់រកអីញ៉ាំបន្តិចបាទខ្ញុំឃ្លានហើយចង់រកអីញ៉ាំបន្តិចបាទវ៉ាយើងប្រើតែខ្ញុំកន្លែងនេះយើងប្រើតែឃ្លានណាលើមានន័យឃ្លានហើយសៀងគឺចង់បាទឈើយើងប្រើតែញ៉ាំបាទទៀនបាទបន្តិចតុងស៊ីបាទរបស់របរឬក៏អីវ៉ៃអីវ៉ាន់បាទអញ្ចឹងយើងប្រើជារួមមក我饿了想吃点东西បាទខ្ញុំឃ្លានហើយចង់រកអីញ៉ាំបន្តិចអូខេអញ្ចឹងយើងចូលមកមើលប្រយោគបន្តទៀត附近有饭店吗附近有饭店吗បាទនៅជិតនេះតើមានហាងបាយដែរឬទេបាទនៅជិតនេះមានហាងបាយដែរឬទេបាទអញ្ចឹងយើងប្រើមួយបាទ附近យើងប្រើថានៅជិតបាទ附近យើងប្រើថានៅជិត有យើងប្រើថាមាន饭店បាទ饭店យើងប្រើថាហាងបាយមកបាទជាប្រយោគសំណួរបាទអញ្ចឹង附近有饭店吗បាទតើនៅជិតនេះមានហាងបាយដែរឬទេអូខេយើងបញ្ចប់ប្រយោគហ្នឹងយើងមកមើលប្រយោគបន្ទាប់服务员你接下来服务员可以给我菜单吗服务员可以给我菜单吗បាទចឹងយើងប្រើថាអ្នកបម្រើអាចយកបញ្ជីរាយមុខម្ហូបឲ្យខ្ញុំបន្តិចបានទេបាទឬក៏ឲ្យខ្ញុំបន្តិចបានទេបាទបញ្ជីរាយមុខម្ហូបឬក៏យើងប្រើភាសាសាមញ្ញគឺ menu បាទអញ្ចឹង服务员គឺយើងប្រើថាអ្នកបម្រើបាទភាសាអង់គ្លេសយើងប្រើពាក្យ service បាទ服务ទៅទេគឺយើងប្រើថាបម្រើបាទ服务បម្រើដល់ពេល服务员គឺអ្នកបម្រើបាទយើងឬក៏អ្នករត់តុហ្នឹងណា服务员បាទ可以យើងប្រើថាអាចកៃយើងប្រើថាឲ្យវ៉យើងប្រើថាខ្ញុំឆៃតានបាទឆៃតាននេះគឺយើងប្រើថាបញ្ជីរាយមុខម្ហូបឬក៏ menu បាទមកជាប្រយោគសំណួរអញ្ចឹង服务员可以给我菜单吗បាទនេះបម្រើអាចយកបញ្ជីរាយមុខម្ហូបឲ្យខ្ញុំបន្តិចបានទេបាទអញ្ចឹងគាត់ចង់កំងម្ហូបអញ្ចឹងគាត់និយាយភាសាទៅកាន់ខាងអ្នកបម្រើឬក៏អ្នករត់តុដើម្បីឲ្យយកមុខម្ហូបយកសៀវភៅមុខម្ហូបឲ្យគាត់មើលដើម្បីគាត់កំងម្ហូបអូខេអញ្ចឹងឥឡូវយើងបញ្ចប់យើងមើលប្រយោគបន្តមកទៀតបាទ你要点什么菜你要点什么菜តើអ្នកចង់កំងអ្វីបាទឬក៏ចង់កំងម្ហូបអ្វីណាឥឡូវយើងដាក់ម្ហូបខ្ញុំភ្លេចណាពេល你要点什么菜ចឹងនេះយើងប្រើថាអ្នកយកត្រូវការឬក៏ចង់ទៀនកន្លែងនេះយើងប្រើថាកំងណាទៀនគឺយើងប្រើថាកំង什么菜បាទម្ហូបអ្វីចឹង你要点什么菜បាទតើអ្នកចង់ឬក៏តើអ្នកត្រូវការកំងអ្វីឬក៏កំងម្ហូបអ្វីដែរអូខេបាទបន្តមកទៀត这些菜非常好吃这些菜非常好吃
Bà hộp tiếng ní ngay nè. Bà chân chơ xia bà dương prai tha hộp tiếng ní tiếng ní rồi có tiếng ní. Bà mình đây ta dương ta hàng cái dương cầm mong vì bởi mục đó miền cha miền ngao miền sụp bà dương tay. Tổng tiết tiếng ní cứ bị ngay tiếng chứ dương anh như bà ta chơ xia chạy phây chang hảo chơ bà hộp tiếng này cứ mà tiếng mà hàng nó ngay mình làm hộp để dương hộp cầm mong mà bà bộ nó cứ bị ngay tiếng ngay nè. Ok. Chơ xia dương prai tha tiếng ní rồi có tiếng ní. Chạy dương prai tầm hộp bà. Chạy ở tê dương prai tầm hộp. Bà chi mãi chạy. Dương tay từ tình hộp rồi có chi sư trang mãi chạy tập xa tình hộp dương tay. Bà phây sáng của dương prai tha nà. Bà phây sáng của dương prai tầm nà. Hảo chơ bà hảo chơ dương prai tha chú ngành. Dương prai chỉ rùa máu chơ xia chạy phây sáng hảo chơ bà hộp tiếng ní rồi còn hộp tiếng ní chú ngành nà. Ok dương bà chóp dương bà to một tiết. Bảo 我吃饱了你们慢慢吃吧我吃饱了你们慢慢吃吧បាទខ្ញុំញ៉ាំឆ្អែតហើយអ្នកទាំងអស់គ្នាញ៉ាំតាមបាទសម្រួលចុះបាទញ៉ាំតាមសម្រួលចុះអូខេអញ្ចឹងយើងប្រែជារួមមួយយើងប្រែមួយបាទវ៉យើងប្រែថាខ្ញុំឈឺ饱了បាទកន្លែងនេះមិនមែនលាវទេណាគឺលបាទខុសពីអ៊ីងតិច LE ណាចឹងវត្តឈើ饱了បាទឈើ饱គឺញ៉ាំឆ្អែតបាទចឹងខ្ញុំញ៉ាំឆ្អែតហើយនីមិនម៉ាន់ម៉ាន់ឈើបាទចឹងនីប្រែថាអ្នកនីមិនប្រែថាអ្នកទាំងអស់គ្នាម៉ាន់ម៉ាន់តែយើងប្រែថាយឺតបាទម៉ាន់ម៉ាន់យឺតយឺតឈើបាទញ៉ាំប៉ះឥឡូវនេះយើងអត់បកប្រែទេណាចឹងនីមិនម៉ាន់ម៉ាន់ឈើបាទមានន័យថាយើងអាចបកប្រែថាអ្នកញ៉ាំមួយចុះឬក៏ញ៉ាំយឺតយឺតទៅបាទឬក៏ញ៉ាំតាមសម្រួលចុះមានន័យថាយើងហូបបាយជុំគ្នាអញ្ចឹងទៅមានន័យយើងហូបឆ្អែតមុនគេអញ្ចឹងអត់ឈឺ饱ឡើយមិនម៉ាន់ឈឺបាទខ្ញុំញ៉ាំឆ្អែតហើយអញ្ចឹងអ្នកទាំងអស់គ្នាញ៉ាំមួយចុះបាទអ្នកទាំងអស់គ្នាញ៉ាំមួយចុះប៉ុន្តែសម្រាប់ខ្ញុំឡើយខ្ញុំប្រើថាញ៉ាំតាមសម្រួលចុះមានន័យថាគាត់ញ៉ាំលេងអញ្ចឹងមិនបាច់បខំអីអញ្ចឹងទៅណាអញ្ចឹងឥឡូវនេះខ្ញុំប្រើថាញ៉ាំតាមសម្រួលវាសង្ឃឹមថាដូចជាវាសមរម្យដែរណាព្រោះឥឡូវនេះវាតាមអត្ថន័យដែរបើមិនយើងប្រើធម្មតាម៉ាន់យើងប្រើតែយឺតឬមួយយើងប្រើសាមញ្ញថាអ្នកឯងញ៉ាំយឺតចុះប៉ុន្តែវាដូចអត់សូវនេះណាអត់សូវត្រូវន័យជាមួយនឹងភាសាខ្មែរយើងបើសិនញ៉ាំតាមសម្រួលញ៉ាំមួយអាហ្នឹងវាដូចជាគេអាសានិយាយច្រើនណាអូខេអត់អីសំខាន់គ្នាយើងមើលទៅគួរប្រើថាម៉េចក៏ប្រើចុះគាត់ថាខ្ញុំបញ្យល់គឺមានប៉ុណ្ណឹងណាអូខេអញ្ចឹងឥឡូវយើងបញ្ចប់យើងមកមើលប្រយោគចុងក្រោយរបស់យើងប្រយោគចុងក្រោយ服务员买单服务员买单បាទអ្នកបម្រើគិតលុយបាទអ្នកបម្រើគិតលុយអញ្ចឹង服务员យើងរៀនមិញហើយបាទអ្នកបម្រើឬក៏ service បាទយើងហៅខាង service ឬក៏ waiter បាទ买单គឺយើងប្រែថាគិតលុយបាទ买单មានន័យគិតលុយមានន័យយើងទៅហាងញ៉ាំបាយញ៉ាំអីរួចរាល់អស់ឡោបាទ买单បាទតើការគិតលុយបាទចាំមកយើងហៅគេឲ្យមកគិតលុយអញ្ចឹងជាភាសាចិន买单បាទយើងប្រើថាគិតលុយអូខេមិនមែនយើងគិតលុយដូចថាខាងកណីគេគិតលុយអាហ្នឹងយើងមិនមែនប្រើពាក្យ买单ទេណាអាហ្នឹងគិតលុយផ្សេងណា买单នេះគឺសម្រាប់តែគិតលុយពេលយើងចូលញ៉ាំអីឬក៏យើងទិញអីណាអូខេអញ្ចឹងដូចជាមានតែប៉ុណ្្នឹងទេសម្រាប់វីដេអូហ្នឹងបាទហើយវាមិនបានលម្អិតតាក់ទងទៅនឹងការប្រើប្រាស់ក្នុងហាងបាយទាំងអស់ទេក៏ប៉ុន្តែយើងខ្ញុំបានដកស្រង់ប្រយោគក៏ដូចជា clear បាទមួយចំនួនដែលខ្ញុំគិតថាគ្នាយើងគួរតែចេះហើយគួរតែប្រើប្រាស់អញ្ចឹងខ្ញុំដកមកគោលណាហើយបើសិនជាអ្នកទាំងអស់គ្នាមានសំណួរឬក៏មានពាក្យអីចង់សួរអាចសួរពីខាងក្រោមនឹងបានណាអាច comment ទៅហើយព្រោះពាក្យច្រើនគឺយើងរៀនចិនយើងរៀនគោលទៅដល់ពេលពាក្យទូយើងអាចបំបែកដោយខ្លួនឯងទៅណាសំខាន់làយើងចេះពាក្យគោសិនណាអូខេអញ្ចឹងឥឡូវយើងបញ្ចប់ជាមួយនឹងប្រយោគប៉ុណ្ណឹងមុននឹងបញ្ចប់វីដេអូហ្នឹងឥឡូវយើងចូលទៅរំលឹកពាក្យបន្ថែមតិចទៅបាទសឹងឈើបាទរំលឹកពាក្យបាទ服务员ខ្ញុំប្រើថាអ្នកបម្រើ买单
mài tan và cật lối tiền chay cầm mong hốp và cầm mong lịch bắt tỏ nè chay tan như bài thang bánh chi ri mộng hộp sơ bảo như bài thang nhằm chạy hoặc sơ bảo là nhằm chạy đây man bà dư bà sẽ điểm man được tế như bài thang dư được bề man dư phu chin bà chất rồi còn nơi chất chay bà mà hộp ok đôi chỉ miền tập bản năng thế sầmรับvideoហ្នឹងអូខេអញ្ចឹងអរគុណច្រើនអ្នកទាំងអស់គ្នាដែលតែងតែចូលរួមតាមដានកន្លងមកបាទហើយមេត្តាអធិស្ឋានបើសិនជាមានកំហុសឆ្គងអញ្ចឹងអូខេអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាទជូនពរសំណាងល្អដល់អ្នកទាំងអស់គ្នាអរគុណ